ខ្ញុំសូមជម្រាបជូនពរដល់ប្រិយមិត្តអស់គ្នាដែលមានមកវត្តមានអញ្ជើញមកឡើងរួមរសាគោកំឡោះឡើងបកស្រាយបាទជម្រាបមួយបាត់បាទមានក្រោយចំណងជឿថាបាទតាមមើលអីតាមកសុំគោរពអញ្ជើញមកកំឡោះផងដែរសូមសំឡេងហូចយ៉ាងខ្លាំងខ្លាំងមួយផងដែរបាទអរគុណច្រើនដល់ធំធំដល់ស្នូលចិត្តអាយ៉ាងពីរោះបាទអរគុណច្រើន